เรื่องอภัยฤทธิ์กุมารព្រះបរមសាស្តាទ្រង់ប្រពំនៅព្រះអភ័យរាជកុមារដែលព្រះអង្គគឺជាបរិជ្ជបុត្ររបស់ព្រះបាទពំពិសាព្រះបាទអភ័យរាជកុមារទ្រង់យាងទៅបង្ក្រាបនៅបច្ចន្តជនបទឲ្យមានសន្តិសុខហើយស្ដេចយាងត្រឡប់មកកាន់ព្រះបរមរាជវាំងវិញព្រះវររាជបិតាមានព្រះទ័យសោមនស្សរីករាយយ៉ាងក្រៃលែងទ្រង់ព្រះរាជទានស្រីរបស់ម្នាក់ជាអ្នកពូកែខាងរាំហើយឲ្យឡើងគ្រងរាជជំនួសព្រះអង្គរយៈពេល7ថ្ងៃលុះដល់ថ្ងៃទី8ព្រះអភ័យរាជកុមារទ្រង់យាងទៅកំពង់ទឹកស្រង់ព្រះវេរីជំរះនៅព្រះកាយពលហើយទើបទ្រង់យាងទៅកំសាន្តនៅក្នុងឧទ្យានទ្រង់ទតប្រណេតឃើញស្រីរបាំនោះគ្រានោះស្រីអ្នករបាំនោះក៏បានធ្វើមរណកាលដោយខ្យល់ដែលកើតឡើងក្នុងផ្ទៃមកផ្ដាច់ជីវិតព្រះភយរីកុមារទ្រង់ព្រះវិយោគសោកសៅពន់ប្រមាណទ្រង់ពុំឃើញនរណាម្នាក់ដែលអាចជួយសម្រាលសេចក្តីទុក្ខសោកវិយោគរបស់ព្រះអង្គបានឡើយទ្រង់ទតប្រណេតឃើញតែព្រះសម្មាសម្ពុទ្ធប៉ុណ្ណោះដែលអាចជួយសម្រាលសេចក្តីទុក្ខនេះបានទើបស្ដេចយាងទៅគាល់ព្រះសាស្តាព្រះសាស្តាទ្រង់សម្ដែងនៅធម្មកថាដើម្បីជួយរំលត់សេចក្តីទុក្ខសោកវិយោគរបស់ព្រះអភ័យរាជកុមារហើយទ្រង់ត្រាស់នៅប្រគាថានេះថាអេថាបស្សថេមង្លោកង្ចតัง រិជ្ជរធោបមំ យត្ថពាលា វិស័យតន្តេ ណដ្ឋិសង្គោ វិជាណតัง អ្នកទាំងឡាយចូលមកមើលនៅលោកនេះដែលត្រកាលដូចជារាជរថបុគ្គលពាលទាំងឡាយរមែងលិចលង់ក្នុងលោកណាសេចក្តីជាប់ជំពាក់ក្នុងលោកនោះរមែងមិនមានដល់ជនជាបណ្ឌិតទាំងឡាយដែលដឹងច្បាស់ទេសូមអនុមោទនាធម្មទានដោយវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យ